ំក៏បានប្រសូតនៅបុត្រច្បងដែលមានព្រះនាមថារាមវង្សហើយឥឡូវនេះក៏បានបបតៃបុត្រគម្រប់ខែហើយចាប់តាំងពីម្ចាស់បងចេញទៅត្រះក្រៅព្រះបរមរាជវាំងដើម្បីតតអាណាប្រជានរាមមកមួយរយៈនេះដូចជាមិនស្រួលក្នុងព្រះកាយសោះទូព្រះបង្គំជាខ្ញុំអប្រាជ្ញសូមចូលគាត់ក្រាបទូលលោកអប្រាជ្ញមែនទេចូលមកចាំខ្ញុំមិនចាំថ្វាយបង្គំព្រះកាយនេះលោកអប្រាជ្ញមិនចាំអូនក្រាបឡើងរកកន្លែងគួរសមអប្រាជ្ញគណៈព្រះអគ្គមហាសីជាការល្អប្រពៃនេះតើអ្នកម្ចាស់អូននឹងលោកអប្រាជ្ញបានដឹងអំពីដំណឹងព្រះស្វាមីថាព្រះអង្គនឹងវិលចូលព្រះនគរថ្ងៃណាដែរទៅហោព្រះមហេសីទី1តាមដែលខ្ញុំស៊ើបដំណឹងបាននោះឮថាពួកនៅឯខាងជីដែរនគរផ្ញើព្រះរាជសារមកថាព្រះអង្គជាម្ចាស់ជីវិតនគរលើត្បូងចិត្តធូរដំណើរចូលមកក្នុងទឹកដីប្រៃនគរវិញហើយក្រាបទូលមានន័យថាព្រះស្វាមីព្រះអង្គចិត្តវិលចូលព្រះនគរវិញហើយឯងយ៉ាងម៉េចម្ចាស់អូនខ្ញុំម្ចាស់ឡើងមកកន្លែងម្ចាស់បងថ្ងៃនេះគ្រាន់តែចង់ដឹងសុខភាពម្ចាស់បងអារីឯប្រកួតត្រង់យ៉ាងម៉េចទៅហើយណាប្រពន្ធម្ចាស់អូនលោកអប្រាជ្ញមួយរយៈនេះបងដូចជាមានអារម្មណ៍ថាសិតសក់នៅក្នុងផ្ទៃខ្លាំងនេះហើយធ្ងន់ព្រះអូតូមកក្រោមជាពិសេសគឺថ្ងៃនេះបងដូចជាសិតសក់ខ្លាំងខុសពីធម្មតានេះចម្លែកតែម្ចាស់បងចាំម្ចាស់បងចាំទេការបសោតរីចបត់មុននោះមានអាការៈយ៉ាងម៉េចដែរប្រពន្ធគឺអាការៈបែបនេះឯងបែបនេះអុយអុយតិចដល់ការបសោតតែដល់ម្ចាស់អូនបើកើតទេបងឈឺផ្ទៃហើយហើយមិនខ្មាំងលៀងអើយអោឆាប់ឡើងកូនបានចូលមកក្នុងវាំងកុំអីមិនដឹងថាបានអ្នកណាចាប់ចៃរឿងនេះទេឡាកូនមិនដឹងសំណាងស្អីទេបងវាយ៉ាងម៉េចទៀតហើយខែងព្រះមហេសីប្រសោតបាត់ធ្វើដូចយោព្រះមហេសីនឹងកូនរបស់បងឯងអីយីទោះមិនជាកូននេះជាអគ្គមហេសីទី1តែណែមកត្រួតត្រាពុកដែរឡាកូនអូយបាត់យីគេថាឯងត្រេកអរខ្លាំងអីព្រះមហេសីណាប្រសោតបាត់ចំណែកកូននេះគ្មានកូនមកគ្រាប់ផងមកពីកូនឯងទេកូនឯងទៅមកបន្ទោសពុកហ่ะពុកអ្នកកើតកូនហ่ะបានមកបន្ទោសពុកមិនដឹងទេក៏ប៉ុន្តែណាមិនចញុះម៉ែបងអីកើតកូនស្រួលដូចស៊ីបាយហ่ะណាក៏ដឹងហីមិនកូនដល់ទេជាទេពធីតាចុះមកចាប់អរិសន្ធិទេណាកូនបងកំលែងសើជាមួយខ្ញុំណាតើក៏និយាយផ្ទាល់តែខ្ញុំឆ្ងល់ណាស់ម
ឥឡូវបើកូនមិនជឿពុកទេហៅលោកតាហោរ៉ាមកឲ្យទូទេតែម្ដងឡាកូនអូពុកកំណត់ឆ្លាតណាស់លើកនេះអញ្ចឹងហៅលោកតាមកអាចាញ់ហៅលោកតាហោរ៉ាតាមកម៉ែខ្ញុំអាចារ្យយីពុកធ្លាប់តែលឺចាស់ចាស់និយាយឥឡូវនេះមកបំរើនៅក្នុងមរមរាជវាំងស្រាប់តែអាកែមហាសីប្រសូតមកជាបុត្រតើយីកូនឯងទៅធ្វើអីកូនម៉ែនឹងណាពុកប្រឡក់ឈាមវាឥឡូវហ่ะតោះមកអេតោះចូលមកខ្ញុំប្របាទសុំគ្រប់ប្រណបត្តិលោកមហាឧបរាជអូណាលោកតាហៅប្របាទទៀងប្រុសខ្ញុំមានរឿងចង់ឲ្យលោកតាទុកទាយបន្តិចណាលោកតាសុំលោកមហាឧបរាជមានប្រសាសន៍មកចោះទៀនណាលោកតាមិនបានដឹងអីបន្តិចតែម្ដងហ្នឹងឯងទេខ្ញុំមិនបានដឹងមែនលោកអាបើក្បួនភ្លាមហ่ะទូទាំង២រឿងអក្យមហេសីទី១ព្រះនាងបានប្រសូតបុត្រមកជាផ្ទិលមាសតើរឿងនេះពិតឬក៏យ៉ាងណាលោកតាប្របាទទៀនខ្ញុំនឹងទូទាយទៅតាមហេតុការណ៍ដែលលោកមានប្រសាសន៍មិញមិញនេះដាក់តែខ្លួនឯងមកចូលហើយលឿនបន្តិចតែលោកតាខ្ញុំចង់ដឹងណាបងខ្ញុំទាយថាផ្ទិលនេះជាផ្ទិលចង្រៃមិនមែនជាផ្ទិលល្អដូចជាពុកមានប្រសាសន៍ទេជំរាបប្រសាសន៍លោកឧបរាជចាំមិនលោកតារឿងដែលព្រះម៉ែសីទី1ប្រសូតបានបុត្រជាផ្ទិលមាសគឺជារឿងល្អណាស់អើយគឺរឿងល្អរឿងល្អគឺរឿងល្អអើយកុំសោកចិត្តទេលោកតាកុំកោខតែដឹងហ៎កាត់បាត់ជាផ្ទិលណាស់ឲ្យល្អយ៉ាងម៉េចទៅបើពុតព្រះម៉ែសីសូមទ្រង់ស្ដាប់ទូលបង្គំសិនក្រាបទូលតើមាសនោះមិនមែនជាផ្ទិលធម្មតាទេគឺជាអ្នកមានបុណ្យចុះមកចាប់បដិសន្ធិកូនឃើញទេកូនដូចពុកនិយាយមិនខុសទេដូចពុកមានប្រសាសន៍មែនមែនហើយយ៉ាងម៉េចទៀតលោកតាអាយ៉ាងម៉េចទៀតលោកតាក្នុងពេលឥឡូវនេះគឺអ្នកមានបុណ្យមិនតន់អាចបង្ហាញខ្លួនបាននោះទេនោះត្រាតែ7ឆ្នាំតទៅមុខទៀតទើបអ្នកមានបុណ្យបង្ហាញខ្លួនក្រាបទូលវាមិនអាចបង្ហាញខ្លួនបានទេតើនេះតតមុខទៀតអាចចេញជាមនុស្សធម្មតាមែនហើយក៏ប៉ុន្តែពុកកូនទ្រាំលេចបានហើយចាំម៉េចលេចវាពុកត្រូវតែជួយកូនទោះបីជាយ៉ាងណាក៏ដោយបើសិនជាតនេះជារឿងល្អពុកយ៉ាងម៉េចកូនពុកធ្វើយ៉ាងណាឲ្យលោកតាវិជ័យហោរាបំភ្លៃជារឿងអាក្រក់ទៅពុកណាកូនប្រយ័ត្នតែប្រកូនណាដឹងដាច់ក្បាលទាំងអស់គ្នាណាកូនខ្ញុំឲ្យជួយខ្ញុំក៏ជួយហើយគិតតែចង់ឡើងតំណែងឲ្យក្មេងស្ដេចពេញសិទ្ធិស្អីណាទុកឲ្យពុកគិតមើលបន្តិចសិនអាឱកាសល្អរបស់យើងហើយបើសិនយើងភូតភោកកុហកតែមួយបន្តិចនោះព្រះអគ្គមហេសីទី1នេះប្រហែលជាអាចនឹងអស់តំណែងណាកូនលោកតាប្របាទទៀនពេលដែលប្រកូនណាជាម្ចាស់ជីវិតនគរលើត្បូងវិលចូលដល់ក្នុងទឹកដីប្រៃនគរពេលដែលឃើញបុតផ្ទាល់អញ្ចឹងព្រះអង្គប្រកាសជាហៅលោកតាមកទូទាយចាក់ជាមិនខានមែនទេលោកតាប្របាទទៀនប្រុសទៅហើយពេលដែរព្រះកូនាជាម្ចាស់ហៅលោកតាមកទូទាយលោកតាត្រូវតែឆ្លើយតាមចំគ្រប់មកអាលោកមហាឧបរាជចង់ឲ្យខ្ញុំឆ្លើយបែបណាឆ្លើយថាបុតផ្ទាល់នេះ
គឺជាបុតចងរៃឥតស្បាតឬទេលោកមហាឧបរាជលោកក៏ដឹងដែរថាការដែលបំភ្លៃពីការពិតចំពោះមុខអង្គមហាក្សត្រគឺមានទោសប្រហារជីវិតដល់តែ7ពូជឯនោះលោកអកចាស់ហោបើពេលនេះអកចាស់ឯងមិនឆ្លើយតាមអញនោះក៏អញទៅសម្លាប់កូនអកចាស់ឯងជាមួយប្រពន្ធអកចាស់ឯងដែរលោកមហាឧបរាជយ៉ាងម៉េចសូមលោកមេត្តាផងចុះខ្ញុំក្រណាស់ខ្ញុំចំណាស់ណាស់ទៅហើយគ្មានលទ្ធភាពឯណាតោតាំងនឹងលោកមហាឧបរាជទេទៀតអើបើដឹងហើយធ្វើតាមអញគ្រប់ម៉ាត់លើទេចុះលោកធានាឯទេថាខ្ញុំមានសុខភាពទាំងគ្រួសារនោះមិនអីទេឲ្យតែកម្រោការរបស់អញជោគជ័យនោះលោកតាឯងនឹងរស់សុខស្រួលមិនអាចមានអ្នកណាទៅហ៊ានប៉ះពាល់អកចាស់ឯងទេឡាតើខ្ញុំមានរឿងមួយយ៉ាងម៉េចបើខ្ញុំបំភ្លៃការពិតហើយខ្ញុំនឹងដកខ្លួនចេញពីព្រះបរមរាជវាំងខ្ញុំឈប់ទូទាយតទៅទៀតហើយអញដឹងហើយអញក៏មិនអោយអាកាចឯងនៅវាំងទៀតដែរបើអស់កិច្ចការហើយខ្ញុំសុំលាហើយលោកឈប់សិនលោកតាវិចេះហោរាក្រៅពីកូនគោបំភ្លៃហើយនោះលោកតាបើសិនជាព្រះស្វាមីទូសួរថាតើមានវិធីអ្វីអាចបញ្ជាភាពចង្រៃអត្តបានរវាងព្រះមហាសីនិងបុតតលនោះលោកតាត្រូវតែទូលដល់ព្រះស្វាមីរបស់យើងថាមានវិធីពីរយ៉ាងវិធីទី1គឺនិរទេសព្រះមហាសីនិងបុតតលនេះឲ្យចេញឆ្ងាយពីមហានគររីឯវិធីទី2នោះត្រូវតែសម្លាប់ព្រះមហាសីទាំងរស់តែម្ដងព្រះមហាសីកុំដល់ថ្នាក់សម្លាប់បានទេក្របទូត្រឹមតែនិរទេសបានហើយស្រាច់តែលោកតាមានប្រសាសន៍ចាស់ធ្វើមិនឲ្យតែវាចេញពីនគរនេះចាស់គណាថ្លៃពិសេសបើអស់កិច្ចការទូបង្គំថ្វាយបង្គំលាក្របទូទៅដល់ឲ្យបានណាប្របាទទៀនអាបើស្រាប់បានហើយធ្វើតាមផងកូនស្រីកម្រោការរបស់យើងវាកំពុងតែឈានទៅមុខរោគភាពជុបចៃហើយកូនមែនហើយប៉ុកក៏ប៉ុន្តែប៉ុកចាំបាច់មើលតើកាផ្នែកអាកញ្ចក់ហោរានេះដូចជាមិនសូវស្រួលប្រមាណទេលោកប៉ុកចាំបាច់ត្រូវតែចាត់ឲ្យមនុស្សរបស់យើងទៅតាមមើលវាបុំដូច្នេះសោះនោះវានឹងទៅទូលដល់ព្រះស្វាមីរបស់កូននោះច្បាស់ជាងាប់ទាំងអស់គ្នាណាប៉ុកកូនស្រីស្ដាប់ពុកឲ្យច្បាស់ណាពេលដែលអាកញ្ចាស់ហោនេះទុះទីរួចនោះពុកនឹងយកដើកទៅចាក់បំពង់កអាកញ្ចាស់នេះឲ្យនៅកូនចៅរបស់វាឲ្យស្លាប់ទាំងពូជតែម្ដងដើម្បីបំបិតមុនណាកូនបថោរស់នៅជាមួយលោកពុកយូរហើយមិននឹកស្មានថាលោកពុកចេះអវិធីថោកទាបបែបនេះតទៅសោះអីមានដោធានបថាពុកវាថោកទាបអូគាត់ទៅជួយកូនឯងនឹងអាកូនចង់និយាយថាពុកគេពុកល្អអាតោះធ្វើដំណើរទៅជួបព្រះហែសីទី
ាមជាអង្គព្រះមហាក្សត្រទ្រង់បានីមកត្តរិយរស់នៅក្នុងទឹកដីព្រះបរមមហានគរបាននៃសក្តិព្រះបរមសុខជាក្រៃលែងបានសបាយចិត្តលើអត់លើអំប្រមាខ្ញុំមានស្នេហ៍ដោយក្តីបំណងតាមមើលប្រជារាស្ត្រញាតិមិត្តអូនបងសុខសប្បាយពេកកន្លងបារមីអង្គមហាក្សត្រណេយ៉ាចកាប់ថាលោកដល់ទូប្រាស់មកគុំធ្វើដំណើរមកដល់ទីនេះក៏ពីព្រោះថាចាញ់អំពីនៃទឹកដីមហានគរដែលត្រួតពិនិត្យនិងមើលថែនៃអាណាប្រជានារីរបស់ខ្ញុំប្រជានារីប្រកបបាននៃសក្តិសិទ្ធិប្រកបកិច្ចការងារស្រែចំការដោយញញឹមពេលនេះពេលដែលឃើញនីអាណាប្រជានារីបាននឹងសក្តិសិទ្ធិធ្វើឲ្យអារម្មណ៍របស់ខ្ញុំកាន់តែសប្បាយរីករាយហើយក៏មានសក្តិនឹករលឹកទៅដល់នារីច្បាប់របស់ខ្ញុំរាមវង្សដែលធ្វើដំណើរទៅហាត់មុនវិជាកាសអំពីលោតាស់ព្រះមនីអស័យមិនដឹងថាពេលណាទើបរីច្បាប់ត្រារបស់ខ្ញុំធ្វើដំណើរចូលមកដល់ក្នុងមហានគរនេះទេថ្ងៃនេះជាផុតអំពីនីការដែលដើរមើលថែនីប្រជានារីប្រញាប់ញាត្រាដើម្បីទៅកាន់នៃមហានគរអ្នកឃើញនេះអក្យមហាសីរបស់ខ្ញុំកំពុងតែមាននីព្រះរាជបុត្រនៅក្នុងផ្ទៃរបស់លៀងប្រកាសណាស់ប្រកាសជាដល់ពេលវេលាដែលត្រូវប្រសូតហើយថ្ងៃនេះត្រូវតែប្រញាប់ថ្មីដើម្បីទៅមើលថែទាំនីព្រះមហាកៈមហាសីរបស់ខ្ញុំផងពុទ្ធជាអស្ចារ្យណាស់ណែនាងនាងបានដឹងទេថាថ្ងៃនេះព្រះអង្គជាម្ចាស់ជីវិតនគរលើត្បូងធ្វើដំណើរចូលទឹកដីបរិយនគរណាខ្ញុំក៏ដឹងដែរលោកអបរាជបាទដឹងចឹងវាតែល្អរៀបព្រឹកឲ្យសំសួនព្រោះថាពេលព្រះកូនណាចូលមកដល់ប្រកាសជាទទួលបានរង្វាន់គ្រប់គ្រប់គ្នាលើទេនាងចាំមិនកូនចាំមិនចាំមិនហាចាំមិនក្បួនដឹងហែស្វាមីរបស់អូនកូនមកហើយណាក្បួនលើហែមកហើយអូអូពុទ្ធជាអស្ចារ្យមែនអូកូនណាមើលវិញអនឡាញល្អណាស់ឥឡូវនាំគ្នារៀបព្រឹកឲ្យស្រួលបួលកែហើយបងហេពុកហងគុយសិនតែមិនកើតទេព្រះអង្គមកនេះព្រះអង្គម្ចាស់កុតរាជធ្វើដំណើរចូលមកដល់ក្នុងមហានគរវិញហើយអូលោកឲ្យអស្ចារ្យណាស់អស្ចារ្យណាស់ចូលមកដល់នេះណាមើលក្រុងទ្វារនគរហើយអូព្រះអង្គជាម្ចាស់ទូប្រាក់បង្គំក្រៅថ្វាយបង្គំក្រៅទូលខ្ញុំម្ចាស់ថ្វាយបង្គំព្រះស្វាមីល្អណាស់ប្របីណាស់នាំគ្នារកកន្លែងគួសសំទៅចោះអូប្រកលណាស់
ៅបំពេញភារកិច្ចនៃអាជីដែលនគរនោះរៀបរាប់អស់យើងបានសេចក្តីសុខឬក៏យ៉ាងណាតែប្រពើម្ចាស់អូនតាមកបតីអត់ដឹងទេកាលណាបងធ្វើដំណើរដើម្បីទៅត្រួតពិនិត្យមើលនៃប្រជានារីរបស់បងឃើញថាអ្នកទាំងអស់គ្នានោះប្រកបបាននូវសេចក្តីសុខខ្លាំងណាស់ឃើញបងមានទឹកមុខញញឹមញញែមប្រជានារីរបស់បងសប្បាយរីករាយអបអរសាទរនិងជូនពរឲ្យបងមានណែណែព្រះជន្មច្រើនឆ្នាំទៀតផងលេបបែបនេះហើយខ្ញុំម្ចាស់ត្រេកអរណាស់មែនហើយអរិយលោកអបប្រាជប្រកាសណាថ្វាយពិសេសក្រាបទូលតាមកបតីពាក្យថាហៅលោកអបប្រាជគឺជារមងារដែលខ្ញុំបានដាក់ឲ្យជាយូកន្លងមកហើយណាគឺជាទូននទីដែលខ្ញុំត្រូវហៅក៏ប៉ុន្តែតាមកបតីលោកគឺជាឪពុកក្មេករបស់ខ្ញុំតតណណតតកូនស្រីខ្ញុំមានរាជបុត្រឲ្យព្រះអង្គសិនទៅពេញសិទ្ធិគេអាប់ទូលមិនអីទេណាព្រះអង្គទូប្រាប់បង្គំថ្ងៃនេះក៏មានរឿងចង់ទូលព្រះអង្គដែរក្រាបទូលមានរឿងយ៉ាងណាក៏ដោយណាចាំស្ដាប់ពាក្យខ្ញុំសួរលោកឧបរាជបន្តិចសិនកិច្ចការងារនៅក្នុងមហានគរពេលដែលខ្ញុំមិននៅរាល់នៃកិច្ចការងារទាំងឡាយដែលខ្ញុំឲ្យលោកធ្វើនោះតើយ៉ាងម៉េចទៅហើយអូព្រះអង្គជាម្ចាស់ជីវិតនគរលើត្បូងពេលដែលព្រះអង្គមិននៅទូប្រាប់បង្គំជាខ្ញុំក៏បានមើលថែអាណាប្រជានេរះបានល្អមិនតែប៉ុណ្ណោះសូវសាយចំការអីណែផ្ដល់ថវិកាដល់ជនក្រីក្រនឹងចំណុចទី1រួចទី2ទៀតមានបុណ្យចូលឆ្នាំបុណ្យភ្ជុំទំលៀមទម្លាប់ល្អណាស់ក្រាបទូលនឹងហើយរួចថ្មីថ្មីនេះទៅតែអង្គទូព្រះអង្គជាម្ចាស់អញ្ចឹងហើយទៅខ្ញុំដើរចេញអំពីនៃមហានគរដើម្បីត្រួតពិនិត្យមើលនេះប្រជានេរះរបស់យើងតើមានរឿងអ្វីកើតឡើងតើមានអ្នកណាដែលមានបញ្ហាអ្វីទៅប៉ុន្តែអត់ទេគឺសុខសប្បាយទាំងអស់គ្នាតែម្ដងសុខសប្បាយល្អណាស់ក្រាបទូលអរគុណខ្លាំងណាស់ហើយចុះលោកមានរឿងអីចង់និយាយជាមួយនឹងខ្ញុំទៀតអេអូអត់មានទេមិញចង់ទូលរឿងនឹងព្រះអង្គអានេះម្ចាស់អូនប្រាប់ខ្ញុំម្ចាស់នាំគ្នាមកជុំគ្នាអស់ហើយហើយចុះណែព្រះអគ្គមហេសីរបស់បងនោះនាងនៅឯណាទៅអើប្រាប់ព្រះស្វាមីតាមកាពិតអើជាពេលពលាល្អណាស់តាមកាពិតណាព្រះមហេសីប្រសោតរាជបុត្រហើយប្រពើប្រសោតរាជបុត្រហើយប្រពើខ្ញុំម្ចាស់អូហេតុអីបានជាអូនមិនប្រាប់បងកាលពីមុនឡើងហើយបែបបាត់ចលុកប្រឧបរាជនឹងធ្វើប្រហែលចឹងមិនបានប្រាប់ខ្ញុំសង្កេតចិត្តណាប្រសោតមែនក៏ប៉ុន្តែមិនមែនកូនមនុស្សទេក្រាបទូលនេះវាមិនដែលណាមនុស្សណាមិនមែនកូនមនុស្សយ៉ាងម៉េចចិត្តហើយមិនមែនកូនមនុស្សទេព្រះអង្គអឺមកដល់តែម្ដងក្រាបទូលនោះនោះព្រះអង្គតតក្រាបទូលតតអូអើយ៉ាងម៉េចហើយអូនម្ចាស់បងខ្ញុំម្ចាស់ថ្វាយបង្គំព្រះបងដល់ហើយណាក្រាលអំពេនេះសម្រាប់នៅរាជបុត្រហើយតើប្រសិទ្ធភាពរបស់អូនយ៉ាងម៉េចដែរទៅប៉ុនស្អាតរបស់ម្ចាស់សុខភាពរបស់ខ្ញុំម្ចាស់ធម្មតាទេអនេះជាបុត្ររបស់យើងណាព្រះបងអេម្ចាស់អូនអូនលេខសោជាមួយនឹងបងទេនេះគឺជាតើអន្តានេះជាបុត្ររបស់ម្ចាស់ម្ចាស់បងនេះជាបុត្ររបស់យើងពិតមែនតើមាននេះជាបុត្រដែលខ្ញុំម្ចាស់អបផ្ទៃជាមួយម្ចាស់បងតបតែប្រសោតមកទេម្ចាស់បងតតមើលសពតីដែរទេឲ្យបងសពតីយ៉ាងម៉េចបងសង្ឃឹមថាបងធ្វើដំណើរមកពីមើលថែនៃប្រជានារីចូលមកដល់ក្នុងមហានគរអូនប្រសោតនារីច្បတ်ដែលជាមនុស្សឲ្យបងបាន3ហើយចុះនេះអូនបើស្អីមកអូនយកផ្ទាល់មកបង្ហាញបងអញ្ចឹងហ៎ជាបុត្ររបស់យើងណាព្រះបងបងមិនជឿទេម្ចាស់បងមនុស្សកើតកូនមកជាមនុស្សហើយមិនមែនជាផ្ទាល់ទេម្ចាស់បងម្ចាស់អូនជួយទៅថ្វាយព្រះស្វាមីផងព្រះស្វាមីក៏ឆ្លាតទី
ងនិទានអំពីប្រវត្តិដែលមនុស្សដែរនេះបសោចេញកូនមកជាបតនេះហើយវាយ៉ាងម៉េចហ្នឹងទៅមនុស្សដែលមានបារមីខ្ពង់ខ្ពស់ឬមួយក៏យ៉ាងម៉េចមើលអូប្រពោរឿងនេះគឺតតែលោកជ័យហរហើយទៅដឹងណាប្រពោពោសម្បល់បតនេះគឺជាបតមាសទេផងជាបាត់របស់យើងព្រះអង្គម្ចាស់បតនេះផ្លិចប្រាប់រឿងមួយទៀតដល់ព្រះអង្គក្រាបទូលនេះអីឲ្យលោកប្រាជ្ញពីម្សិលមួយថ្ងៃនោះខ្ញុំបានធ្វើដំណើរទៅទឹកខាងជើងនៅជាដែននគរស្រាប់តែលឺអ្នកស្រុកគេលាន់មាត់ថាមានគ្រោះចង្រៃឥតត្បាតសម្លាប់មនុស្សសម្លាប់សត្វគោក្របីស្លាប់ពាសវាយពាសកាលតែម្ដងក្រាបទូលលោកប្រាជ្ញនៅអាជាដែននគរខ្ញុំទឹកតែនឹងមកថាតែអាជាដែននគរមួយណាវិញទៅតែនៅឯខាងជើងឯនោះទូឧដរឯនោះក្រាបទូលឬមួយក៏ខ្ញុំធ្វើប្រហែលខ្ញុំមិនបានមើលគ្រប់ជ្រុងជ្រោយធ្វើឲ្យប្រជារាជរបស់ខ្ញុំរងទុក្ខវេទនាអញ្ចឹងហ៎មិនតែប៉ុណ្ណោះអាណាប្រជារាជលោកគ្នាណែលោកគ្នាស្រែកត្រហោយំគ្រប់គ្នាថាមានណែមានភាពចង្រៃឥតត្បាតអ្វីមួយហើយយីចម្លែកម៉េចបុកប្រជាចម្លែកដាស់កូនប្រពោព្រះស្វាមីមានរឿងបែបនេះហើយណែអាច្បាស់ជាត្រូវគុនគូមកមិនខុសទេគឺខ្លាចតាក់តងនឹងមន្តិលរបស់ព្រះមហាសីណាប្រពោមែនបងដូចជាចម្លែកណាស់អារម្មណ៍នៅមិនសុខតតែសោះមានប្រភ្នោហាក់បីដូចជាមិនល្អប៉ុន្តែមកនេះទីបើសិនជាក្រោយអំពីលោកតាហៅរាបានគុណគូហើយយើងប្រកាសជាបាត់ដល់ទាំងអស់គ្នាហើយមិនចឹងទេប្រកាសខ្ញុំមិនចឹងបើចឹងណែលោកប្រហែលតាហៅលោកតាហៅមកប្រកាសណាឆ្វាយផ្សេងក្រាបទូលខ្ញុំក៏ចង់ដឹងដែរលោកតាអើយលោកតាហួយនៅផ្ទះដែរនឹងលោកតាទៀតទៀតកុំសិតតែណាប្រពោះទៀតកុំធ្វើឲ្យអូនលំបាកពេកហើយណា9ខែ10ថ្ងៃអូនបើផ្ទៃលំបាកណាស់ជឿចុកចាប់ណាស់តម្រាំតែប្រសូតចេញមកបែរជាខ្លាចតែជាផ្ទាល់អញ្ចឹងទៅវិញអីលោកតាហៅទៅណាបាយវិស្តលោកតាហៅមកជាកាសល្អណាស់ឥឡូវនេះខ្ញុំមានរឿងចង់សួរលោកតាហៅតាភិបចង្រៃអត្ថិបាទនៅឯជ័យដែននគរខាងជើងឯនោះតើមានភិបចង្រៃអត្ថិបាទមកពីណាទៅកណាតៃវិសេសទូបង្គំនឹងគុនគូតាមហេតុការក្រាបទូអត់បារម្ភណាប្រពោមកអីចុះខ្ញុំតើហើយក្រាបទូព្រះអង្គហេតុតែនាំឲ្យអាណាប្រជានារីព្រមទាំងសត្វពាហនៈស្លាប់ជាច្រើននៅឯទិសខាងជើងនេះព្រះបរិនគរនោះគឺបណ្ដាលមកពីពីអ្វីទៅណែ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 មានណែរឿងចង្រៃឧត្តបាទកើតឡើងនៅក្នុងមហានគរក្រៅអូយពិតជាចង្រៃមែនបងព្រះស្វាមីប្រពោពិតជាមានណែរឿងចង្រៃមែនចង្រៃនោះជាអ្វីទៅលោកតាមែនមែនហើយក្រាបទូលព្រះករុណាអរុងនេះបាទតាមជើងលេខឆ្លោថាណែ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 ទូបង្គំមិនចង់ហ៊ានធ្វើឲ្យទេក្រាបទូលលោកតាហៅគណាពិសេសលោកតាថាប់និយាយមកចុះកាលដែលមានភាពចង្រៃប្រកាសជាមានអ្វីនឹងអាចដោះស្រាយបានហើយលោកតាថាប់មានប្រសាសន៍មកចុះណាក្រាបទូលព្រះករុណានេះក៏ដោយសារតែព្រះម៉ែសីប្រសូតបានបុតផ្ទល់ហើយបុតនោះហើយគឺជាបុតចង្រៃឧត្តបាទក្រាបទូលហ៎ចង្រៃមែនបុត
ដោយសារតែរិទ្ធិបុត្ររបស់ខ្ញុំសូត្រចេញមកគឺចំតល់បានជាចុងណៃគុណណាថ្លៃនេះដល់ថ្នាក់នេះផងឯងអូយហេតុអីបានចំណងភាពចុងណៃចូលមកដល់ក្នុងមហានគរចាស់នៅឆ្នេះទៅវិញអីបងធ្វើយ៉ាងម៉េចទៅអូនមិនចាក់បាត់ភ័យក៏ភ័យប្រាប់បងបើគាត់និយាយមានវិធីដោះស្រាយបានទេលោកតាមិនហៅមកតែមើលគុណណាថ្លៃវិសេសទូបង្គំនឹងគុណគូរកវិធីដោះស្រាយក្រាបទូអត់តែតែព្រះមហាប្រពោកុំប្រួយប្រតីអីណាប្រពោមកបារម្ភណាស់ម្ចាស់អើយមិនអីទេលោកតាជួយកូនគោម្ដងទៀតឲ្យបានជាក់លាក់ជាងនេះណាបងពិតព្រះករុណាវិធីដោះស្រាយគឺមាន2វិធីគត់ក្រាបមាន2វិធីក៏ដល់ហើយវិសេសតាវិធីអ្វីខ្លះឆាប់និយាយមកណាវិធីទី1ដើម្បីបញ្ចប់គ្រោះចង្រៃនេះត្រូវតែនិរទេសព្រះហើយស្វ័យជិញពីមហានគរក្រាបទូលទេហាម៉ែនិរទេសចាំហើយទេរបស់ខ្ញុំជិញពីមហានគរជាការពិតណាស់មកចោលតែវិធីទី2ទៀតណាប្របោវិធីទី2ជាអ្វីក្រាបបង្គំទូលព្រះករុណារីឯវិធីទី2នោះគឺត្រូវតែណែប៉ះជីវិតព្រះម៉ែស្រីទាំងរស់ក្រាបទូលទេទេខ្ញុំមិនជឿទេខ្ញុំមិនជឿទេជឿកោលោកតាព្រះករណាបើជានិយាយប្រទេសណាបើស្ការណាហ៊ាននិយាយកុហកខ្ញុំដែលជាអង្គមហាក្សត្រលោកតាត្រូវតែប្រហារជីវិតទៅពុយមិនទេទូលបង្គំអត់កុហកទេក្រាបទូលព្រះកូនណាកុំឆាក្រាបទូលលោកតាហៅមិចនឹងនិយាយកុហកទៅបើលោកតាទុះទីតាំងអំពីព្រះឯកកោព្រះឯកកាមកម្លេះណាក្រាបទូលលោកឧបរាជនិយាយត្រូវណាស់មនុស្សស្រីដែលខ្ញុំស្រឡាញ់ជាងគេបំផុតតែខ្ញុំសង្ឃឹមថាបាននាងនេះហើយដែលខ្ញុំដេកអប់ចំនេះនឹងរុករីកាយរបស់ខ្ញុំដែលកាលណាបាននារីច្បត់ត្រាមួយព្រះអង្គដែលហាត់រៀនវិជ្ជាហើយអីបានជារិះសីល្អពុះពោះម្លេះពេលដែលប្រសូតចេញរិទ្ធិបុត្រទី2ចេញជាផ្ទើមកខ្លែងទៅជាមនុស្សចង្រៃអត់ទេបាទអត់ទេហោអត់ទេម្ចាស់បងមិនពិតដូចម្ចាស់តោះលោកតាហោបាសនិយាយទេខ្ញុំម្ចាស់មិនជឿទេខ្ញុំម្ចាស់មិនទឿទេម្ចាស់បងព្រះស្វាមីប្រពន្ធនេះជាការពិតពិតប្រកបណាស់ព្រោះថាចាប់តាំងពីថ្ងៃដែលប្រសូតបាត់មករះក៏កើតរឿងបែបនេះវាកម្រមានណាស់អាចជូនពេលនឹងប្រសូតបាត់បាត់នេះប្រកាសជាបាត់ចង្រៃពិតមែនណាប្រពន្ធអត់ទេមកចាប់បងមកចាប់បងអើយលោកតា